ល្អអញ្ចឹងទៅអ្នកខ្លះធ្លាប់ស្ដីជេរថាឲ្យម៉ែធ្វើមុខកញ្ញូវដាក់គាត់កើតឡើងមុខកញ្ញូវទៅអញ្ចឹងបានមកពូជណាម៉ែនឹងឪនឹងប៉ុន្តែកូនអត់ដូចគ្នាទេខ្លះកូនបងស្អាតជាងកូនប្អូនខ្លះកូនប្អូនស្អាតជាងកូនបងអានឹងឲ្យមកពីកូនទាំងអស់គ្នានឹងសាងអំពើបុណ្យមកខុសខុសគ្នាដែរបានជាម៉ែនឹងឪនឹងប៉ុន្តែកូនខុសខុសគ្នា នេះគឺកម្មពីរបស់យើងដែលធ្វើមកហើយអ្នកដែលអាយុខ្លីក៏វាកម្មពីចាស់មកដែរបានមានអ្នកខ្លះអាយុខ្លីអាយុវែងញោមហាមានតាមួយគាត់ស្ដាប់ធម៌មកយប់ទល់ភ្លឺញោមព្រឹកឡើងគាត់ចេញទៅលុបមុខស្រាប់តែគេដេញចោលរត់ពីឆ្ងាយមកដល់ចោលវាភ័យពេកវាបោះប្របិចទ្របក្បែរតានឹងវារត់យករួចខ្លួនគេមកសម្លាប់តានឹងស្លាប់ទៅគេថាតាឯងនឹងលួចទ្របគេតានឹងអត់ដឹងសោះគេសម្លាប់ស្លាប់ហើយយើងថាអយុត្តិធម៌ណាបើកុំតែមកធ្វើបុណ្យគ្មានស្លាប់ទេអញ្ចឹងស្លាប់ដោយសារមកធ្វើបុណ្យនឹងអយុត្តិធម៌ណាបានព្រះអង្គសម្ដែងពីអតីតៈព្រះអង្គថាយុត្តិធម៌ហើយភិក្ខុតាមពិតគាត់ពីជាតិមុនមកជាអ្នកចម្លងដោយគេហើយគាត់អាយុដូចថាឃើញគេនឹងមានប្រពន្ធស្អាតគេមានទ្រព្យសម្បត្តិច្រើនគាត់សម្លាប់គេយកទ្រព្យសម្បត្តិហ្នឹងសម្លាប់គេដូចយើងថាប្លន់អញ្ចឹងណាសម្លាប់គេយកទ្រព្យសម្បត្តិផងយកប្រពន្ធគេផងឥឡូវកម្មនឹងវាតាមតាន់បានជាគាត់ត្រូវស្លាប់ហ្នឹងគេសម្លាប់គាត់ហ្នឹងប៉ុន្តែសំណាងហើយដែលគាត់មុននឹងស្លាប់ទៅគាត់បានធ្វើបុណ្យសុនទានខ្លះអស់តែប៉ុណ្ណឹងទៅគាត់នឹងបានកើតជាមនុស្សល្អមកវិញហើយបើយើងរៀបស្លាប់ទៅយើងអត់បានធ្វើបុណ្យទេអាហ្នឹងអត់មានអីជួយទេញោមឲ្យដូចអ្នកខ្លះថាអញមកបុណ្យទៅស្រាប់តែមានឧបទ្ទវហេតុអីមួយស្លាប់ហើយថាយើងចោទថាមកពីមនុស្សនឹងធ្វើបុណ្យនឹងបានស្លាប់បុណ្យនឹងមិនព្រមជួយមិនមែនទេតាមពិតការស្លាប់ការដែលរងទុក្ខនឹងគឺកម្មចាស់របស់យើងពីជាតិមុនវាតាមតាន់ប៉ុន្តែយើងធ្វើល្អជាតិនេះក្រោយពីយើងជាពាក់បំណុលគេយើងសងបំណុលគេនេះអស់ទៅតទៅមុខយើងនឹងបានផលបុណ្យវិញមានន័យថាអ្នកនោះមិនទៅធ្វើបុណ្យក៏ត្រូវស្លាប់ដែរបើមនុស្សជីវិតត្រូវស្លាប់គេអត់ផុតទេដូចយាយម្នាក់នៅភ្នំពេញណាញោមគេទាយថាយាយនឹងត្រូវស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ហើយយាយនឹងលើអញ្ចឹងគាត់អត់ទៅបន់ទេថ្ងៃហ្នឹងគាត់អត់ហ៊ានទៅណាទេខ្លាចគ្រោះថ្នាក់ស្លាប់គាត់នៅក្នុងផ្ទះញោមឲ្យស្រាប់តឡានដាច់ជាកោតបើកបុកចូលទំលាយអញ្ចឹងផ្ទះមកកិនគាត់ស្លាប់នៅក្នុងផ្ទះមែនទៅអញ្ចឹងជីវិតដែលត្រូវស្លាប់ទោះបីយើងមិនធ្វើបន់ក៏ស្លាប់ដែរប៉ុន្តែវាសំណាងឲ្យអ្នកមុននឹងស្លាប់ទៅបានធ្វើបន់នោះព្រោះយើងសងបាបគេអស់យើងនឹងបានទទួលផលបន់ម្ដងចា៎អញ្ចឹងណាហ៎អញ្ចឹងឲ្យបានជាបបាទសធោតនៈនេះប្របីដាក្មេករបស់ព្រះអង្គហ្នឹងមិនជឿប្រពុតឯណាដាក់បលារាំងកុំឲ្យប្រពុតមកហើយប្រពុតលោកទាយថាប្របីដាក្មេកហ្នឹងទៅ7ថ្ងៃទៀតសគត់ហើយស្លាប់ហើយអត់ជឿទេឡើងទៅនៅលើកំពូលប្រាសាទប្រាប់អាមាត់អញក៏មកអញចុះមកបើអញចុះមកចាប់បោះទៅវិញដល់ថ្ងៃទី7លេងសេះក៏ជ្រាវសេះក៏ជ្រាវស្ដេចនឹងចុះមកលឺសួរអាមាត់ថាម៉េចបានសេះយំថាសេះវាកើតកូនហ៎សេះឈ្មោលហ្នឹងកើតកូនណាម៉េចមើលយើងទៅមើលហេព្រះអង្គកុំទៅស្ដេចនៅតរឹងទៅអាមាត្យចាប់ជាប់ចាប់ជាប់ដល់តបោះមិនបោះទៅលើបោះទៅក្រោមអាមាត្យខាងក្រោមក៏បោះទៅក្រោមអាមាត្យខាងក្រោមបោះទៅក្រោម7ជាន់ដល់ដីលិចចូលក្នុងដីញោមអើយស្លាប់មែនអញ្ចឹងទៅអញ្ចឹងទោះបីយើងមិនធ្វើបុណ្យក៏ត្រូវតែស្លាប់ដែរមានរឿងមួយទៀតពីសម័យព្រះដែរកូននឹងកើតឡើងគេទាយគេមើលថាកូននឹងអាយុខ្លីដោយសារកបីវត្តម្ល៉េះហើយឪពុកម្ដាយមិនឲ្យកូននៅចុះដីទេខ្លាចកបីវត្តហើយប្រហែលជាក្មេងអត់ស្គាល់កបីទេកបីនឹងដូចគោដែរស្តៀងមានស្នែងខ្លាចកបីវត្តមិនឲ្យកូនចុះដីកូនវានៅលើផ្ទះវាលំមាស់ក្បាលនេះនេះលំមាស់ក្បាលយកអាស្និតនេះមកសិតចៃនេះសិតទៅអាស្នៈអាថ្មិញស្និតហ្នឹងវាជុងក្បាលដល់ជុងទៅមុតទៅកើតតបៅដូចយើងមហារីកអញ្ចឹងឈឺអត់បាត់ហើមស្រក់ស្រាប់តែស្លាប់ទៅញោមអើយដល់តែពេលស្លាប់ហើយបានមនុស្សទៅស្រាវជ្រាវមើលថាអត់ទៅមើលស្និតនឹងធ្វើមកពីអីអាស្និតដែលសិតនឹងធ្វើពីស្នែងកបីញោមមើលឃើញណាស្និតដែលសិតនឹងធ្វើពីស្នែងកបីអញ្ចឹងបានជាវាស្លាប់ទៅនឹងអញ្ចឹងយើងខ្លាចកបីវត្តពីបំផុតជុងស្នែងកបីមុតនៅលើផ្ទះគេចមិនផុតពីស្លាប់ដដែលណ៎ញោមមើលឃើញណាអញ្ចឹងបានថាអ្នកដែលត្រូវស្លាប់គេចមិនផុតពីស្លាប់អញ្ចឹងព្រះអង្គឲ្យជឿទៅលើកម្មផលរបស់យើងនឹងអ្នកណាប៉កែខាងបោកប្រាស់គេប៉កែខាងវាយសម្រាប់ធ្វើបោកធ្វើបាបគេលួចយករបស់គេអ្នកទាំងនឹងតទៅមុខរស់ស៊ីអីអត់បានមានកំណើតទេបានអីបន្តិចគេទៅលួចយកវិញចោលលួចភ្លើងឆេះទឹកលិចអញ្ចឹងទៅហើយអ្នកណាធ្លាប់វាយធ្លាប់ធ្វើបាបគេទៅណាក៏គេចមិនផុតពីគេវាយដែរនឹងស្លាប់ដោយសារអាយុខ្លីគេវាយគេធ្វើបាបហើយដល់យើងធ្លាប់ធ្វើអំពើបន់ធ្លាប់ធ្វើល្អទៅណាចេះតែមានគេជួយចេះតែសុខអញ្ចឹងទៅអាគេស្លាប់ឡើងគុំគៀលអស់ឯងចេះតែរស់នៅទល់ឲ្យសពថ្ងៃទៅអញ្ចឹងញោមមើលឃើញដែរហើយញោមគិតញោមមកស្រុកនេះតាំងពី8ជាងហើយញោមគិតមុនញោមមកនឹងមើលអ្មេចខ្លះហើយអ្នកស្លាប់អស់ប្រមាណនោះ
ដូចគេដាក់កិច្ចរែងរែងអញ្ចឹងណានរណាមានបនតោងជាប់កិច្ចរែងនរណាអត់បនលេចទៅអស់ហើយពេលហ្នឹងបើឲ្យតែមានភ័យមានអសន្នទេវតានឹងផលបនជួយតែនរណាធ្លាប់ធ្វើបនទេបើនិយាយឲ្យងាយថាព្រះជួយព្រះជួយតែនរណាធ្វើបនដែរទេអញ្ចឹងតោងជាប់នៅរស់ទល់ឥឡូវឲ្យអ្នកខ្វះបនជួយមិនបានទេគ្នាអស់បនហើយគ្នាអស់លទ្ធភាពហើយចឹងហើយក៏ត្រឡប់ទៅវិញចឹងទៅចឹងយើងរស់រៀនមានជីវិតនៅនេះអាស្រ័យទៅលើបុណ្យបានប្រពុតឲ្យយើងជឿកម្មផលចឹងយើងខំធ្វើល្អបានល្អដូចយើងខំរៀនសូត្រយើងនឹងមានចំណេះឃើញណាអាហ្នឹងការព្យាយាមរបស់យើងនឹងបានផលប្រពុតឲ្យជឿទៅលើខ្លួនឯងចឹងឯងកុំឲ្យជឿទៅលើអតិទេពឯណាថាអ្នកបង្កើតមកដាក់ចេះដាក់ចុះបើកើតមកគ្មានរៀនគ្មានសូត្រគ្មានពីណាបញ្ចូលចំណេះវិជ្ជាឲ្យយើងបានទេសូមជ្រាបសាធុជ្រាបហើយពីរស់ហើយនុថែចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់គោគប្បីបានយល់ទៅតាមការបកស្រាយយ៉ាងក្បោះក្បាយអំពីសំណាក់ព្រះនុថែដែលលោកបានបញ្ជាក់អំពីការដែលយើងមានជំនឿជឿលើអ្វីដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងត្រាស់ដឹងឲ្យព្រះអង្គប្រកាសនៅព្រះធម៌នឹងក្នុងគោលបំណងឲ្យបរិស័ទទាំងឡាយជឿគឺជឿទៅលើកម្មផលទាំងឡាយហើយមិនគ្រាន់តែស្ដាប់ហើយប៉ុណ្ណឹងហើយជឿភ្លាមព្រះអង្គមិនទាន់ចាត់ថាជាអ្នកមានជំនឿសទ្ធាប្រកបដោយបញ្ញាទេតើតែបុគ្គលនឹងឯងស្ដាប់ហើយមានការយកមកជាយោនិសោមនសិការៈការពិចារណាសមហេតុសមផលហើយគប្បីជឿទាំងឡាយនោះលោកសម្ដែងថាជាសទ្ធាប្រកបដោយសមាទិដ្ឋិគឺសទ្ធាដែលមានការយល់ត្រូវប្រកបនៅក្នុងព្រះសាសនារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងឃើញដែលល្អណាស់ការបកស្រាយអង្គសេចក្តីញាតិញោមពុទ្ធបរិស័ទនឹងញ៉ាំងនៅវិជ្ជកិច្ឆាសេចក្តីសង្ស័យអល់ឯកនៅក្នុងសន្តាននឹងបានយ៉ាងច្រើនផងដែរនោះថែឥឡូវនេះញាតិញោមម្ចាស់សម័យដើមទៀនប្រធានដើមបុណ្យលោកប្រឹងចាត់ចែងកម្មវិធីបុណ្យនេះមានតាំងពីនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តការថ្វាយទានប្រគេនដល់ភិក្ខុសង្ឃជាដើមពុទ្ធបត្តថានៅក្នុងទឹកដីនេះมันមានវត្តនៅចិត្តអីជាដើមគាត់ប្រឹងប្រែងក្នុងការខ្នះខ្នែងធ្វើនិមន្តព្រះសង្ឃទនីព្រះសង្ឃតាំងពីស្រុកខ្មែរមកដើម្បីបំពេញទានបំពេញបុណ្យសពបែបយ៉ាងនេះតើអានិសង្ឃនៃការប្រឹងប្រែងនេះតើបានអានិសង្ឃដូចម្តេចដែរសូមអរិទ្ធនានិមន្តអនុថែបញ្ជាក់មានបុគ្គលិកទឋានដើម្បីបានដល់ការញ៉ាំងសទ្ធាញាតិញោមរិទ្ធតែចម្រើនឡើងសូមអរិទ្ធនានិមន្តកណាអបគុណណាស់ហើយញោមញាតិសំនួរហ្នឹងគេហៅថាសំនួរចុងក្រោយឲ្យតែសួរពីរឿងអានិសង្ឃទៅមកសំនួរហ្នឹងទៀតចប់ហើយឥឡូវមុននឹងចប់ជាទឹកចុងក្រោយហើយទឹកទី5ហើយញោមញាតស្ដាប់ទាំងអស់គ្នាយកឲ្យបានបើថាមិនបានយ៉ាងហោចទេបានមួយម៉ាត់ដែរហើយជាពិសេសអាត្មាសំដែងនឹងចង់ឲ្យញោមញាតនឹងយល់ពុទ្ធសាសនាសំបីមិនបានចូលសាលាក៏យល់ដែរព្រោះយើងដឹងគោលសំខាន់របស់ព្រះពុទ្ធដែរឥឡូវយើងនិយាយពីរឿងអានិសង្ឃនិងផលបុណ្យដែលយើងធ្វើសិនក្រោយពីព្រះអង្គព្រះនិព្វានបាត់ទៅពាក្យពេចន៍ដែលព្រះអង្គបង្រៀនទាំងប្រមាណនឹងគេខ្លាចបាត់ម្ល៉េះហើយគេនាំគ្នាសូត្រចេះចាំតតមកសម័យក្រោយក៏នាំគ្នាយកពាក្យហ្នឹងមកសរសេរដាក់ក្នុងសភុសរសេរដាក់ក្នុងសភុហើយសរសេរមានគ្រប់ប្រទេសនៅក្នុងពិភពលោកហ្នឹងប្រទេសណាក៏មានដែរនៅអាមេរិកនៅបារាំងអីក៏មានដែរពាក្យពេចន៍ព្រះហ្នឹងសរសេរជាភាសាគេរៀងខ្លួនប៉ុន្តែខ្មែរយើងក៏ប្រមូលយកអត្ថបទហ្នឹងយកមកបកប្រែជាភាសាខ្មែរដែលយើងហៅថាព្រះត្រៃបិដកហ្នឹងហើយគឺជាពាក្យពេចន៍ព្រះហើយក្នុងហ្នឹងគេដកស្រង់មកចងក្រងឲ្យងាយស្រួលងាយអានមើលហើយដើម្បីកុំឲ្យបាត់គេតំណែលព្រះយើងនាំគ្នាធ្វើពិធីបន់ផ្សេងផ្សេងដូចជានិមន្តប្រសង់សូត្រមន្តនិមន្តប្រសង់សូត្រមន្តនេះមានការពារសំខាន់យ៉ាងហោច3យ៉ាងញោមការពារភ័យឧបទ្រពការកណីពីព្រោះនៅទីណាក៏មានខ្មោចមានអមនុស្សមានព្រាយដែរទោះបីស្រុកគេអត់មានជំនឿក៏ត្រូវតែមានដែរពីព្រោះលើផែនដីនេះមិនមែនមានតែមនុស្សយើងទេក្រៅពីមនុស្សក៏គេនៅរស់ដែរហើយគេនោះហើយដែលយើងមើលមិនឃើញគឺជាកំណើតដតីម្ល៉េះហើយការយើងធ្វើបន់ឧបទ្រពមោះមីភ័យអសន្នវាមិនអាចមកបៀតបៀនយើងទេព្រោះយើងមើលអត់ឃើញទេអ្នកញោមជីកឡានទៅជួងកាអ្នកខ្លះជួបគ្រោះថ្នាក់អញ្ចេះជួបចុះអ្នកខ្លះអត់ជួបទេហើយអ្នកខ្លះទៅឯនេះជួបហេតុអញ្ចេះទៅនោះជួបហេតុអញ្ចោះអ្នកខ្លះអត់ជួបនឹងមកពីអីណាស់ណាមានបន់ទៅណាក៏សោកអញ្ចឹងការសោតមុននេះគឺការបបោបង់នៅចង្រៃឧបទ្រពដែលកើតមានលើក្រុមគ្រួសារយើងលើផ្ទះយើងឲ្យវាជ្រះឆ្លាស់ចេញទៅហើយយើងបានឧទ្ទិសកុសលផលបុណ្យនេះមកផ្នែកជូនដល់មាតាបិតាយើង
ដែលបាក់បែកចែកឋានទៅលោកខាងមុខជីដូនជីតាយើងដែលគាត់មិនទាន់បានចាប់កំណើតកើតជាមនុស្សជាទេវតាឬកើតជាអ្វីនោះយើងអត់ទឹះតែឲ្យគាត់ឲ្យគាត់បានសហុយបានដើមទុនដើម្បីធ្វើដំណើរមកកើតជាមនុស្សវិញកើតជាទេវតាវិញហោះហើយមួយទៀតយើងដើម្បីការសោតចម្រើនព្រះបរិត្តនេះការពៀននៅរោគភ័យជាពិសេសមនុស្សយើងអត់ចង់កើតរោគទេប៉ុន្តែមានអ្នកខ្លះស្លាប់អាយុខ្លីដោយសារមានរោគបញ្ហាទី1គឺបញ្ហាអនាម័យការខ្វះអនាម័យមានរោគប៉ុន្តែអ្នកខ្លះអនាម័យដែរមិនក៏នៅតែមានរោគអានឹងហើយតលបននឹងជួយខ្លះហើយតដល់គេមានបនជួយគេផឹកតែទឹកធ្លុកកបីគេផឹកតែទឹកបាំងទឹកពីងទឹកឆៅគេហូបតែពីទៅពីប៉ុន្តែអាយុវែងមិនងាយស្លាប់អានឹងមកពីអីមកពីបនគេជួយខ្លះអញ្ចឹងណាញោមហើយបើយើងមានបនជួយខ្លះរួមនឹងអនាម័យផងការពីរោគអញ្ចឹងការពីទុកសេចក្តីទុកដែលកើតពីអមនុស្សបៀតបៀនផងការពីរោគផងសំបនខ្លួនយើងផងឲ្យបានជោគជ័យទៅណាមកណាបានសុខសុវត្ថិភាពគុណប្រពុតគុណបតរគុណប្រសងនឹងជួយថែរក្សាការពីញោមនេះឲ្យអានិសង្សដែលញោមនិមន្តប្រសងសូត្រមន្តឡើងផ្ទះសូត្រមន្តសង្ឃទាននឹងពាក្យថាសង្ឃទានពាក្យថាបាំងស្គាល់គឺយើងធ្វើដើម្បីឧទ្ទិសកុសលដល់មាតាបិតាដែលស្លាប់ទៅផងដើម្បីសំបនខ្លួនយើងទោះបីយើងស្លាប់ទៅពេលណាក៏យើងអាចកើតជាមនុស្សអាចកើតជាទេវតាហើយអ្នកដែលធ្វើបននឹងគឺជាមនុស្សដែលគេស្រឡាញ់គេចូលចិត្តញោមទៅណាក៏គេស្រឡាញ់ចូលចិត្តដោយសម័យព្រះនឹងអ្នកដែលមានបុណ្យឬអនាថាបណ្ឌកសេដ្ឋីក្តីវិសាខាក្តីទៅរស់ស៊ីឯណាចេះទៅរស់ចេះតែសុខចេះតែមានចេះតែបានហើយអ្នកខ្លះខំដែរអត់បានដូចគាត់មកពីអីថាមកពីខ្វះបុណ្យសេរីសួស្តីសុភមង្គលវិរុតរតនណាអ្នកធ្វើបុណ្យអញ្ចឹងឯងអញ្ចឹងបានជាញោមធ្វើបុណ្យហើយព្រះអង្គផ្សាយសាសនាទៅដល់ណាគេជឿដល់កន្លែងនឹងទៅណាគេជឿដល់កន្លែងនឹងស្រាប់តែព្រះអង្គទៅកន្លែងមួយនោះញោមហើយស្រាប់តែសេដ្ឋីមួយនោះប្រាប់កូនថានេះកុំទៅជឿអញគ្មានជឿទេអាណាទៅធ្វើបន់បានបន់នៅណាកប់បន់ទុកជាកំណប់ព្រាញណាជាតិក្រោយទទួលបានផលបន់មានកំណើតស្លាប់ទៅកើតវិញណាអញអត់ជឿទេកុំឲ្យជឿហើយកុំឲ្យទៀនវាគ្មានបានផលបានប្រយោជន៍ទេម្ល៉េះហើយកូននឹងជឿតាមអពុកនឹងលួចកប់មាសទុក5កន្លែងអត់ឲ្យកូនដឹងទេដល់គាត់ស្លាប់ទៅគាត់អត់មានបន់អត់មានសាលអត់មានទៀនគាត់អត់បានមកកើតជាមនុស្សល្អគេញោមគាត់កើតជាមនុស្សអ្នកសុំទានគេនៅមុខនគរហ្នឹងមានអ្នកសុំទាន1000គ្រួសារគាត់ទៅចូលចាប់កំណើតក្នុងតកូលក្រហ្នឹងដល់ទៅកើតឡើងមករូបរាងអាក្រក់ប៉ុន្តែម្ដាយហ្នឹងចេះតែចិញ្ចឹមកូនហ្នឹងតរទៅពេលចេះកាន់បែងដើរសុំទានគេម៉ែហ្នឹងរកអីចិញ្ចឹមកូនលែងបានកូនជំទង់អញ្ចឹងទៅឥឡូវអាចចេះប្រហែលជា7 8ឆ្នាំអញ្ចឹងដាក់អំបែងមកដុំលើដៃកូនថាកូនឯងទៅទៅកូនម៉ែមុខទៅស្លាប់ហើយម៉ែចិញ្ចឹមកូនឯងអត់បានទេកូនឯងទៅចុះឲ្យម៉ែស្លាប់តែឯងចុះកូននឹងកាន់អំបែងដើរទៅសុំគេសុំថ្ងៃខ្លះបានថ្ងៃខ្លះអត់យប់តាណាដេកតាណឹងញោមអើយគាត់ឃ្លានពេកគេលាងចានទៅពីដើមវាអត់មានអនាម័យស្រួលបូលអញ្ចឹងគេជះទឹកចោលពេញតាវាលហ្នឹងហើយក្នុងជ្រួមហ្នឹងគាត់ទៅរើសអាបាយមកក្របមកក្របនឹងហូបដល់ពេលខោអាវក៏អត់មានផ្ទះសំបែងក៏អត់មានដីក៏អត់មានកទេលខ្នើយក៏អត់មានបាយក៏អត់មានហូបភ្លៀងអីយប់តាណាដេកតាណឹងកំសត់តែញោមប៉ុន្តែគាត់ដើរទៅគាត់ទៅដល់ផ្ទះគាត់ជាតិមុនគឺគាត់ជាតិមុនជាសេដ្ឋីនោះឯងហើយដល់គាត់កើតមកក្រប៉ុន្តែគាត់ចាំជាតិហើយត្បូងអត់នឹកឃើញទេដល់តាដល់អាកន្លែងផ្ទះជាតិមុននោះស្រាប់តែនឹកឃើញក៏ចូលភ្លុចក្នុងផ្ទះនោះទៅនិយាយពីគាត់ដែលស្លាប់មកកូនគាត់នឹងគេឡើងធ្វើជាសេដ្ឋីបន្តទៀតទៅគេមានកូនតូចតូចចឹងអាកូនតូចនឹងវាកលែកឃើញមនុស្សចម្លែកចូលផ្ទះវាឃើញមុខអាក្រក់វាខ្លាចវាយំអាពុកនោះស្ទុះចេញមកថាហាហើយណាយំថាហ៊ុយហើយមនុស្សអីមកសុំទៀនណែឲ្យអញផ្ដាំឲ្យមិនឲ្យធ្វើបន់មិនឲ្យធ្វើទៀនមិនឲ្យចែកអំលែកដល់ណាទេហើយមកសុំទៀនអីវាយហ្មងញោមហៅអ្នកបំរើឯណាអ្នកបំរើមកវាយអ្នកបំរើមកដល់គេវាយផាំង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 បកាច់ត្រល់អញ្ចឹងទៅអត់ទាន់ស្លាប់ទេគេអូសជើងនឹងគ្រឺទៅដល់មុខផ្ទះគេក៏វត់ភីងទៅលើកំណោសម្រាមហើយណានឹងញោមអាពុកខ្លួនឯងណាអពុកជាតិមុនណាប៉ុន្តែអត់ដឹងទ្រព្យសម្បត្តិខ្លួនខំរោប្រមាណហ្នឹងនៅលើដៃកូនទាំងអស់ឥឡូវមករកូនវិញតែមួយម៉ាត់គេមិនឲ្យផងគេវាយអូបោះចោលទៀតអាហ្នឹងមកពីអីហ្នឹងហើយដែលក្នុងធម៌ថាអវិជ្ជាយើងអត់ដឹងទេយើងអត់ជឿទេអត់ជឿថាមានជាតិមុនជាតិក្រោយអត់ជឿម្ល៉េះហើយអពុកខ្លួនឯងឲ្យវាយអូបោះចោលទៀតបានប្រពុតយាងមកដល់សួរអនន្តថាអនន្តមានឃើញក្មេងទេអនន្តថាឃើញក្មេងព្រះអង្គនៅដេកលើកំណោសម្រាប់នៅទាំងហើមទឹកអត់ទាន់ស្លាប់ព្រះអង្គថាឲ្យហៅមូលសេរីហ្នឹងមកមូលសេរីនឹងគេចេញទៅគេមិនដែលមានជំនឿទៅលើព្រះឬប្រសងឲ្យគេមិនដែលចេះគោរពអីគេចេញទៅគេឈរថ្មឹងអញ្ចឹងទៅធ្វើរឹកខែងដាក់ព្រះអង្គក៏អត់ឆ្មាងទេព្រះអង្គក៏សួរដោយទន់ភ្លន់មូលសេរីណែឯងស្គាល់កុមារនេះទេអរេអត់ស្គាល់ទេមូលសេរីកុមារនឹងគឺឪពុកណែឯងពីជាតិមុនណាអេមែនទេមែនឪខ្ញុំទេឪខ្ញុំស្លាប់ទៅព្រះមកទទួលឪខ្ញុំយកទៅបាត់ហើយនោះទៅកើតឋានលើឪខ្ញុំជឿសាសនាព្រំព្រះព្រំយកឪខ្ញុំទៅបាត់ហើយបានព្រះអង្គថា
ណែនឹងហើយមូលសេរីណាអណនណែមូលសេរីនឹងអណនសេដ្ឋីណាឪពុកណែឯងណាណែឯងប្រហែលជាមិនជឿទេឥឡូវអញ្ចេះណែឯងមិនទាន់ដឹងទេមូលសេរីអណនសេដ្ឋីនេះកប់កំណប់ទុក5កន្លែងណែអត់ដឹងទេនឹងឯណោះឮទៅថាកំណប់នៅស្ងៀមសិនជាមួយមែនឯអត់ព្រះអង្គថាបើណែឯងចង់ដឹងយកកុមារនឹងទៅងូតទឹកឲ្យស្អាតបញ្ចុកបាយឲ្យឆ្អែតនឹងដឹងលើកក្មេងនឹងយកទៅលាងឲ្យស្អាតហើយបញ្ចុកបាយឲ្យឆ្អែតញោមស្រាប់តែក្មេងនឹងអង្គុយរត់នឹកគិតចុះគិតឡើងចាំជាតិញោមដើរចង្អុលឲ្យគេគាស់បានកំណប់ខ្លួនឯង5កន្លែងមកសិតតមាសពេជ្រមែននិយាយពីមនុស្សផ្អើលរាប់ពាន់អ្នកក្នុងសម័យព្រះគេថាវាមិនដែលមានសោះហើយឮតែគេថាទេអាងាប់ទៅដឹងជាតិកើតវិញហ្នឹងវាមិនដឹងជាមានមែនអត់ឥឡូវច្បាស់ហាច្បាស់ណាស់លោកសេដ្ឋីកើតវិញហើយច្បាស់ខ្លាំងបំផុតគាត់ស្គាល់ផ្ទះគាត់ហើយគាត់មកចង្អុលអាកន្លែងគាត់កប់កំណប់ហ្នឹងកាយបានទាំង5កន្លែងមនុស្សមករាប់ពាន់អ្នកក្នុងសម័យនោះមករាប់ពាន់អ្នកញោមមកមើលផ្អើលចុះផ្អើលឡើងអូគិតទៅមនុស្សកើតវិញមែនណែមើលគ្នាមកចង្អុលកោះបានទាំង5កន្លែងដល់លគេមកជុំគ្នាទៅបានព្រះអង្គសម្ដែងប្រាប់ថាពតតាមធិតនមធិអិតិពីលោកវិហញ្ញតិអត្តាហេតុអត្តនោណធិកតោពតតាកតោធនន្តិជនពីលហួងហែងកន្ទុកន្ទិញទ្របអញមានរបស់អញមានកូនអញមានទីបំផុតតែខ្លួនយើងថែអាសាមិនគង់ផងឥឡូវញោមនៅដើរកើតណាកុំភ្លេចថ្មិចបាក់ថ្មិចបាក់ទីទៀតយើងដើរលែងរួចហើយថ្មិចបាក់ថ្មិចបាក់យើងចាស់យើងឈឺយើងស្លាប់ពេលនេះយើងថែទាំមុខថែទាំសក់ថែទាំខ្លួនទីទៀតគេដុតចោលណាញោមបានដៃអាចារ្យភ្លុកដុតចោលខ្ទេចហើយយើងគិតមើលតា50ឬក៏100ឆ្នាំទៅមុខទៀតតើនៅញោមប៉ុណ្ណឹងឯអត់ទាំងអាត្មាទាំងញោមនឹងឥឡូវយើងគិតថា100ឆ្នាំទៀតអាត្មាបាត់ពីញោមញោមក៏បាត់ពីអាត្មាយើងមុខទៅនឹងស្លាប់ទាំងអស់គ្នាគ្មានអនាគតមួយគិតរួចមួយឡើយដូច្នេះហើយយើងរស់កំដរតែថ្ងៃស្លាប់ទេដូច្នេះមុននឹងស្លាប់ទៅធ្វើអំពើល្អឲ្យបានច្រើនដើម្បីជាប្រយោជន៍ជាគំរូគេឈ្មោះល្អសម្រាប់កូនចៅផងសម្រាប់ប្រយោជន៍ដល់មនុស្សជាតិផងហើយសម្រាប់បុណ្យកុសលខ្លួនយើងនឹងបានកើតមកជាមនុស្សឬជាទេវតាវិញដែរគ្មានអ្វីយកទៅបានកូនចៅក៏យើងយកទៅមរួចទ្រព្យសម្បត្តិក៏យកទៅមរួចមានតែបុណ្យកុសលដែលយើងធ្វើនេះទេដែលអាចជួយយើងបានគេស្ដាប់ធម៌ជាប់ញោមហើយគេយល់អ្នកមិនយល់យល់ពេលហ្នឹងហ្មងយល់ថាអើបើអញ្ចឹងយើងតែខ្វះបុណ្យដោយលោកសេដ្ឋីអញ្ចឹងមើលឃើញដែរទ្រព្យសម្បត្តិមានមែនច្រើនមែនប៉ុន្តែតែមិនធ្វើអញ្ចឹងស្លាប់ចោលទ្រព្យទៅទេមកកើតជាអ្នកសុំទានអ្នកខ្លះទៅនរកអ្នកខ្លះទៅប្រេតមានពីសម័យព្រះសេដ្ឋីខ្លះកើតជាឆ្កែក៏មានទៀតញោមព្រះអង្គទៅសម្ដែងប្រាប់ដល់ឆ្កែហ្នឹងទៀតកើតជាឆ្កែក៏មានកើតទៅអ្នកសុំទានក៏មានអ្នកខ្លះកើតទៅជាប្រេតមករកូនចៅវិញក៏មានដែរសពបែបយ៉ាងទាំងអស់ឥឡូវហ្នឹងកើតជាអ្នកសុំទានមកដល់ផ្ទះខ្លួនឯងហើយមិនទាំងឲ្យទ្រព្យនឹងទៀតឃើញដែរកូនមិនឲ្យគេវាយអោសចោលទៀតមនុស្សសង្វេគណាអអញឲ្យកើតនៅរស់ទ្រព្យអញដល់អញស្លាប់ទៅទ្រព្យគេម្ល៉េះហើយគេស្ដាប់ធម៌គេយល់ឲ្យលន់ចេះដឹងធម៌ថ្ងៃនឹងលន់អណន្តសេដ្ឋី២នាក់អពុកកូនអង្គុយធ្វើតែមុខលេងឡង់លេងឡង់អាលោកទេចប់ហើយអាចប់ចប់ទេគ្មានព្រោះផងដឹងទេពីស្អីផងគ្មានព្រោះផងអានឹងមកពីអីមកពីលោកណាទេក៏ដោយព្រះណាទេក៏ដោយខ្លួនឯងអត់ដែលស្ដាប់អញ្ចឹងអត់មាននិស័យអត់ចេះពិចារណាអត់យល់ហើយអណន្តសេដ្ឋីនេះកើតតាន់ព្រះពីជាតិញោមជាតិមុនក៏តាន់ជាតិនឹងក៏តាន់ព្រះអត់ចេះស្ដាប់គេស្ដាប់យល់លន់បានជាចាប់ពីថ្ងៃនោះមកប្រទេសឥណ្ឌាគេជឿសាសនាព្រាហ្មណ៍ឯងគេជឿសាសនាដូចទីស្រាប់តែគេបែរមកជឿពុទ្ធសាសនាស្រឹបស្រឹបស្រឹបទាំងស្ដេចទាំងនិមន្តទាំងមន្ត្រីជឿខ្លាំងមែនទែនរហូតផ្សព្វផ្សាយសាសនាពេញពិភពលោកនៅតែកាន់ជឿទល់សពថ្ងៃដោយសារវាមានរឿងជាក់ស្ដែងខ្លាំងខ្លាំងពីសម័យព្រះអញ្ចឹងអញ្ចឹងយើងខំនាំគ្នាធ្វើបុណ្យហ្នឹងគឺទី1គឺដើម្បីថែរក្សាប្រពៃណីជាតិរបស់យើងទី2ដើម្បីមេត្តាបិតាយើងដែលស្លាប់ទៅក៏យើងអត់ទើសកសលផលបុណ្យទៅឲ្យគាត់ផងដែរដើម្បីបំពេញទូនីតិជាកូនល្អយើងនឹងបានកូនចៅវិញសិនទៅល្អកូនចៅយើងល្អទៅណាក៏គេស្រឡាញ់គេចូលចិត្តឯទី3អាយុយើងក៏មិនទៀងដែរមិនដឹងថាស្លាប់ថ្ងៃណាអញ្ចឹងបើយើងធ្វើបុណ្យទៅយើងនឹងបានអាយុវែងហើយបានសុខចម្រើនវែងឆ្ងាយបើសិនជាយើងស្លាប់ទៅយើងនឹងបានកើតមកក្នុងប្រទេសដ៏សមគួរកើតមកកន្លែងមានកន្លែងបានកន្លែងសុខសាន្តតទៀតកុំឲ្យវិលកំណើតទៅកន្លែងទុកកន្លែងលំបាកឬក៏កើតទៅក្នុងកំណើតនរកប្រែតមិនបានមកមនុស្សអីណាអញ្ចឹងញោមញាតធ្វើបុណ្យទាំងអស់គ្នានឹងគឺបានបុណ្យបានអានិសង្សទៅតាមចិត្តជ្រះថ្លារបស់យើងបានសុខចម្រើនប្រគុណជាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយពីរោះក្រៃលែងណាស់អពុគុណណាស់ចំពោះចម្លើយនឹងការបកស្រាយនៅពុគ្គលាតឋានព្រមទាំងអានិសង្សបុណ្យដល់ប្រពៃរាពីសំណាក់ព្រះអនុថែសូមប្រគេនពរឲ្យព្រះអនុថែនឹងឯងមានបជនយឺនយូរហើយបានបួសរាល់រាល់ជាតិបួសរហូតកំសឹកដើម្បីសំដែងពធដល់ពុទ្ធបរិស័ទគ្រប់ទីកន្លែងទាំងអស់ផ្សព្វផ្សាយនៅសាសនារបស់ព្រះជិតនិស្រីរុងរឿងចម្រើនតរៀងទៅឥឡូវនេះញាតិញោមពុទ្ធបរិស័ទបានស្ដាប់បានជ្រាបហើយអំពីដំណើរទំនើងនៃពុទ្ធវាទរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាអម្ចាស់ហើយមានសំណួរអីហ៎
សួរមកចឹងសួរហើយត្រៃកោធរគណៈត្រៃកោធរ3សំរតនានិមន្តអនុថែបកស្រាយម្ដងខន្តីកតញ្ញូសច្ចៈហ្នឹងគឺពាក្យបិទពាក្យព្រះហើយនឹងធរព្រះគេហៅត្រៃកោធរធរជាកំពូលខ្ពស់ជាងគេ3ធរព្រះទាំងអស់មានធរ3ហ្នឹងជាកំពូលខ្ពស់ជាងគេដោយកំពូលប្រាសាទអង្គរអញ្ចឹងគឺសច្ចៈមួយខន្តីមួយកតញ្ញូមួយគឺពុទ្ធសាសនាលើកអា3ហ្នឹងឲ្យខ្ពស់ជាងគេហើយទី1សច្ចៈប្រទេសណាខ្លះចង់បានសច្ចៈនឹងព្រះថាពាក្យពិតគឺយើងអត់កុហកគេហើយអាមិនកុហកគេហ្នឹងមិនថាតែខ្មែរយើងទេប្រទេសណាក៏ចង់បានដែរគឺការពោលពាក្យពិតទៀងត្រង់មិនកុហកមិនបោកប្រាស់អាហ្នឹងប្រទេសណាក៏ចង់បានដែរឃើញទេហ្នឹងហើយហៅថាសច្ចៈអញ្ចឹងពុទ្ធសាសនាគឺឲ្យយើងមានសច្ចៈហ្នឹងទី2ខន្តីខន្តីហ្នឹងគឺអត់ធ្មត់កុំឲ្យប្រទេសប្រទេសបាញ់បាញ់ប្រទេសវាយវាយម៉ែឪដោយបងប្អូនដោយបើយើងគ្មានខន្តីទេខឹងតិចវាយម៉ែខឹងតិចវាយឪម៉ែឪនឹងខឹងកូនវាយកូនសម្លាប់កូនកាប់កូនកាប់ចៅកាប់មនុស្សយើងនៅផ្ទះជុំជាមួយគ្នាអញ្ចឹងខឹងតិចកាប់គ្នាចាក់គ្នាប្រទេសណាវាអត់ចង់បានដែរអញ្ចឹងគេឲ្យចេះខន្តីអត់ធ្មត់សន្តោសដោយយើងហៅថាចេះគោរពសិទ្ធិគ្នាទៅវិញទៅមកអនុគ្រោះគ្នាតែនឹងឲ្យពុទ្ធសាសនាចង់បានអញ្ចឹងប្រទេសណាក៏ចង់បានដែរអញ្ចឹងពុទ្ធសាសនានេះអត់មានសត្រូវជាមួយប្រទេសណាទេប៉ុន្តែមកពីយើងមិនយល់តែយើងយល់តែអត់មានសត្រូវសោះគោលដៅគ្រប់ប្រទេសគេបង្កើតច្បាស់គឺដូចក្នុងពុទ្ធសាសនាទាំងអស់ហើយមួយទៀតគឺកតញ្ញូកតញ្ញូគឺឲ្យយើងដឹងគុណកតញ្ញូនឹងឲ្យដឹងគុណអញ្ចឹងខន្តីមិននេះមានន័យថាអត់ធ្មត់ហើយអត់ធ្មត់កុំឲ្យកាប់ចាក់កុំឲ្យប្រទេសដៃយកដៃដល់កតញ្ញូដឹងគុណដូចម៉ែឪខំចិញ្ចឹមយើងខំបីបំថ្នាក់ធ្នមមកទល់ប្រប៉ុណ្ណឹងឥឡូវគាត់ចាស់ទៅគ្មានពីណាចិញ្ចឹមគាត់យើងទៅចុកបាយគាត់ផងកើតយើងទៅគាត់ទៅចុកបាយយើងគាត់បំបើយើងដល់គាត់ចាស់គាត់ដើរទៅប្រគុណដើរទៅបន្ទប់ទឹកមិនរួចយើងគ្រាគាត់យើងងូតទឹកជូនគាត់យើងពង្រើគាត់ទៅចង់ឲ្យអញ្ចឹងអញ្ចឹងបានជានៅស្រុកណាក៏គេមានការលើកតម្កើងដែរយើងរៀនសូត្រចេះដឹងពីម៉ែពីឪការចិញ្ចឹមពីនារីម្នាក់មកយើងត្រូវកុំបំភ្លេចគុណនងអីអញ្ចឹងណាត្រូវដឹងគុណបានគេបង្កើតពាក្យមួយថាអរគុណអរគុណដែលយើងហៅថា thank you ហ្នឹងណាអាហ្នឹងអរគុណហ្នឹងគឺថាប្រទេសណាក៏ចង់បានដែរមិនឲ្យបំភ្លេចគុណទេគេខំជួយយើងប៉ុណ្ណឹងហើយយើងភ្លេចគុណគេមិនកើតអាហ្នឹងយើងអរគុណអញ្ចឹងធម៌3ហ្នឹងគឺសច្ចៈហ្នឹងគឺពោលពាក្យពិតកុំបោកប្រាស់ហើយខន្តីគឺអត់ធ្មត់ហើយកតញ្ញូគឺដឹងគុណអាហ្នឹងគេហៅត្រៃកោតធម៌ពាក្យថាត្រៃកោតគឺធម៌ជាកំពូល3ដ៏ស្រួលជាងគេណា Top of the Dhamma 3 Top កំពូល3ណាហ្នឹងហើយឲ្យយល់នៅអស់ហើយអស់ស្ងល់ហើយអស់ស្ងល់ចោលទៅអញ្ចឹងកដាសាធុកអពគុណណាឥឡូវត្រៃកោតធម៌ក៏បានបញ្ជាក់អត្តន័យយ៉ាងក្បោះក្បាយហើយហើយមិញនេះគឺសច្ចៈនឹងតាមពិតទៅនៅស្រុកអូស្ត្រាលីនេះគឺសច្ចៈមមមែនតែនជាងប្រទេសដទៃទៀតតាមមើលតាមសាក់សួររចនាសម្ព័ន្ធនៃការមើលជាក់ស្ដែងនៅក្នុងទឹកដីនៃអូស្ត្រាលីនេះល្អណាស់ឥឡូវបានបញ្ចប់សេចក្តីនៃត្រៃកោធ3ចំណុចសំខាន់កំពូលនៃពុទ្ធសាសនាទៅទៀតអញ្ចឹងការលើកឡើងចំណុចទាំងអស់នេះឃើញតញ្ញាតញោមបានយល់ជ្រាបចូលចិត្តមកហើយក៏បានតម្កល់មមចម្រើនកើននៅសទ្ធារបស់ញាតញោមរិទ្ធមមទៅប៉ុណ្ណោះអញ្ចឹងបធរទេសនាដូចជាមិនហ៊ានបន្តទេញាតញោមខ្ញុំបកណាអាត្មាភាពក៏សូមប្រម៉ែប្រមូលនៅបណ្ណកុសលទាំងឡាយទាំងពងមានធម្មទានអមិសទានសពបែបយ៉ាងដែលអស់លោកអូនៈម្ចាស់សម័យដើមទៀនប្រធានដើមបណ្ឌនិងញោមញាតពុទ្ធបរិស័ទអ្នករ៉ូប៊ីនវែលទាំងអស់រួមនឹងញាតញោមខាងមលយូរ៉ាក៏បានអញ្ជើញមកស្ដាប់នៅបឋមទេសនាក្នុងឱកាសវេលានេះអាត្មាឆ្លៀតឱកាសបន្តិចផងដែរថ្លែងនរអគុណយ៉ាងក្រៃលែងប៉ុណ្ណោះដែលញោមបានធានាអាត្មាភាពទាំងពីរព្រះអង្គមកក្នុងការសម្ដែងបឋមឬការផ្សព្វផ្សាយនៅពុទ្ធអវាទនេះឈ្មោះតញ្ញាតញោមបានជួយត្រទ្រង់ពុទ្ធសាសនាសម្បើមកប៉ុណ្ណោះដោយសារញោមបានធានាបានរាប់រងប្រសង់មកដល់ទីនេះបានមកសម្ដែងអវាទប៉ុណ្ណោះមានញោមឧបាសកមាសយ៉ានបាសិកាពេជ្រមន្តព្រមទាំងក្រុមគ្រួសារបងប្អូនគាត់រួមជាមួយនឹងពុទ្ធសមាគមខ្មែរខាងត្បូងគឺអតឡែតនោះប៉ុណ្ណោះបានសហការនឹងឃើញថាបានប្រយោជន៍បានផ្លែផ្កាក្នុងការផ្សព្វផ្សាយនៅព្រះសាសនាក៏ដូចជាផ្សព្វផ្សាយអវាទចង់ឲ្យពុទ្ធបរិស័ទនឹងទទួលអវាទរបស់ពុទ្ធសាសនាប៉ុណ្ណោះអញ្ចឹងសូមញោមញាតបានសុខបានចម្រើនហើយដោយអំណាចនៃធម្មទានអមិសទាន
sắp bẹp giang là nhiệt nhôm quam trở ni, xôm a ni xong bần ni, ở tư đo nhiệt tì ca trang bình bì sân đàn, bà nhôm nhiệt bất tập bà rì sát tầng o, xôm ở lúc bàn ạ nà mô tình ni hai rú chạ tốc đầy lạch mình phân hay tiết đòi nạch bần, đại nhôm chìa thla hơi bầm pinh hơi, tăng bì bê bật rô hốt mà đòi bê ni, xôm bàn chia cầm lăng, nơi anh đi sang bận đập bờ bay tro trung chỉ vật bị chạm ngay nhôm nhiệt ở bàn sóc bàn chìm ra hơn phần đó từ tu nó bật từ bờ từng lại buôn sầm bát từng lại bay cùng bay khai chia bạc cà rạ đó tây lại ai giang thea mà tì sơn an nết thị ta bạch thọ tì sơn à đại nhôm bạc cô na tham à thập hiệp từng pi bạc ông thà thay sầm đại mốc có là mớm đào pi về liệp bằng chấp bằng này anh e văng